ចាស់ជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំមិនបានចេញវីដេអូទី1តើបងជាមួយតារាសាស្ត្រខែម្សាញ់ខែឧសភាឆ្នាំ2026ដែលមានតារាសាស្ត្រផ្កាយលេខ5ចចហើយផ្កាយលេខ6នៅទិសជើងឈៀងលិចផ្កាយលេខ7នៅទិសលិចផ្កាយលេខ8នៅទិសជើងឈៀងកាត់ផ្កាយលេខ9នៅទិសត្បូងផ្កាយលេខ1នៅទិសខាងជើងផ្កាយលេខ2នៅទិសត្បូងឈៀងលិចផ្កាយលេខ3នៅទិសខាងកើតផ្កាយលេខ4នៅទិសខាងត្បូងឈៀងទិសខាងកើតហើយតារាសាស្ត្រប្រចាំខែម្សាញ់ខែឧសភាឆ្នាំ2026គឺជាតារាសាស្ត្រដែលចោះចោលផ្កាយលេខ5នៅតារាផ្ទះគឺត្រួតជាមួយនឹងផ្កាយបានកំណត់តែខ្ញុំអត់និយាយអីច្រើនទេវីដេអូមិនហ្នឹងគឺខ្ញុំនិយាយតាមពីតារាសាស្ត្រប្រចាំខែម្សាញ់ដែលមានទីតាំងណាជាផ្កាយវិជ្ជមានទីតាំងណាជាផ្កាយវិជ្ជមានផ្ទះបងប្អូនបែរមុខទៅទិសណាឬមួយបងប្អូនត្រូវប្រើប្រាស់ទិសណានៅក្នុងខែម្សាញ់ខែឧសភានេះដែលល្អនិងមិនល្អសម្រាប់បងប្អូនតែបងប្អូនកុំភ្លេចអ្នកដែលបានសិក្សានៅក្នុងថ្នាក់រៀនជាហ្វុងស៊ុយខ្ញុំបានបង្រៀនបងប្អូនពាក់ព័ន្ធជាមួយនឹងផ្កាយតែផ្កាយប្រចាំខែគឺយើងត្រូវតែយកធៀបជាមួយនឹងផ្កាយប្រចាំឆ្នាំទើបយើងដឹងអំពីទីតាំងផ្កាយណាដែលត្រូវប្រើប្រាស់នៅក្នុងផ្ទះរបស់បងប្អូនយើងអាចយកផ្កាយប្រចាំខែប្រើប្រាស់តែមួយមុខបានទេចឹងវីដេអូទី2នេះនាងខ្ញុំសូមនិយាយអំពីតារាសាស្ត្រប្រចាំខែម្សាញ់ខែឧសភាបូកផ្សំជាមួយនឹងតារាសាស្ត្រប្រចាំឆ្នាំមីឆ្នាំ2026ចឹងនាងខ្ញុំសូមនិយាយអំពីផ្កាយដែលចោះឆ្នាំបូកខែពីចំណុចក្រាតះទៅមុនបន្ទាប់មកយើងចេញអំពីទិសខាងជើងតាមតនិកនាឡិកាបងប្អូនផ្កាយនៅក្រាតះផ្កាយប្រចាំខែគឺជាផ្កាយលេខ5មិនសមដឹងថាជាផ្កាយមិនល្អទីតាំងក្រាតះអត់ឲ្យបងប្អូនធ្វើសកម្មភាពផ្សេងៗទេបូកផ្សំជាមួយនឹងផ្កាយលេខ1ផ្កាយប្រចាំឆ្នាំអញ្ចឹងទីតាំងក្រាតះនេះអត់អាចស្រោចស្រង់បានទេគឺនៅក្នុងពេញមួយខែម្សាញ់ខែឧសភានេះទីតាំងក្រាតះគឺមានផលប៉ះពាល់ចំពោះបងប្អូនណាដែលមិនថែរក្សាចំណុចក្រាតះឲ្យបានស្អាតនឹងមានបញ្ហាហើយអ្នកដែលធ្វើការជួសជុលដំស្វានឬបង្កសម្លេងនៅចំណុចក្រាតះក៏អាចបង្កឲ្យមានបញ្ហាដែរបើសិនជាបងប្អូនអត់ចេះនៅក្នុងការរើសវេលាឬខ្ញុំបញ្ជាក់នៅចំណុចក្រាតះនេះបើអាចជាបានបងប្អូនកុំជួសជុលដំស្វានឲ្យសោះនៅក្នុងខែឧសភាខែម្សាញ់នេះហើយបងប្អូនថែរក្សាទីតាំងក្រាតះឲ្យបានស្អាតឲ្យមានពលិចអាកាសចេញចូលគ្រប់គ្រាន់ជាពិសេសមានក្លិនក្អោបចូលមកដល់ទិសខាងជើងផ្កាយលេខ1ប្រចាំខែម្សាញ់ខែឧសភាផ្កាយលេខ1ផ្កាយវិជ្ជមានផ្កាយសតិបញ្ញាភាពឆ្លាតរវាងរវៃការដែលមានលុយហូរចូលនិងមានការជួយឧបត្ថម្ភគ្រប់គ្រងសម្រាប់កិច្ចការផ្សេងៗប្រចាំខែបូកជាមួយនឹងប្រចាំឆ្នាំមីឆ្នាំ2026ផ្កាយលេខ6ចុះចុះនៅទិសខាងជើងផ្កាយលេខ1បូកផ្កាយលេខ6គឺជាផ្កាយល្អមាសក៏កើតទឹកក៏កើតមកពីមាសអញ្ចឹងធាតុម៉ែធាតុកូននៅទីតាំងនេះគឺល្អខ្លាំងបងប្អូនអាចប្រើប្រាស់ទីតាំងទិសខាងជើងដើម្បីទទួលបានជំនួយចំណេះដឹងទទួលបានលុយកាក់ទទួលបានការជួយឧបត្ថម្ភជ្រោមជ្រែងនិងឋានៈផ្សេងៗដល់ទិសជើងឈៀងកើតផ្កាយលេខ8គឺជាផ្កាយលុយប្រចាំខែម្សាញ់ចំណែកឯផ្កាយលេខ4គឺជាផ្កាយសតិបញ្ញាការសិក្សារៀនសូត្រប្រចាំឆ្នាំអញ្ចឹងផ្កាយលេខ8និងផ្កាយលេខ4គឺជាផ្កាយវិជ្ជមានជួបគ្នាទោះបីជាផ្កាយពីរនេះផ្កាយឆ្នាំគឺរៀងពីផ្កាយលេខ8ផ្កាយប្រចាំខែប៉ុន្តែធម្មតាការរកចូលតែងតែមានការចាយវាចេញទោះយ៉ាងណាទីតាំងនេះគឺល្អខ្លាំងណាស់មានទាំងលុយមានទាំងសតិបញ្ញានៃការសិក្សាបងប្អូនអាចប្រើប្រាស់ទីតាំងទិសខាងជើងជាងទិសខាងកើតនៅក្នុងខែឧសភាឆ្នាំ2026នេះប្រើប្រាស់ដើម្បីមានលុយកាក់ហូរចូលទៅតាមសតិបញ្ញាការគិតគូររកស៊ីតាមរយៈចំណេះដឹងរបស់បងប្អូនភាពស្មោះត្រង់របស់បងប្អូនហើយទៅតាមភាពដែលមានមុនស្នេហ៍របស់បងប្អូនផងដែរចូលមកដល់ទិសខាងកើតផ្កាយលេខ3ប្រចាំខែគឺជាផ្កាយអវិជ្ជមានផ្កាយចំនួនប៉ុន្តែវាក៏ជាផ្កាយវិជ្ជមានមួយភាពនៃការដែលយើងគឺក្លាហានរវិះរវៃផ្កាយលេខ3ជួបជាមួយនឹងផ្កាយលេខ8ប្រចាំឆ្នាំមកមីឆ្នាំ2026ដែលជាផ្កាយលុយផ្កាយលេខ8ហាក់ជាមួយផ្កាយលេខ3គេហៅថាហាក់តាមក្បួនហឺហាក់ចូលគ្នាប្រែទៅជាធាតុឈើបងប្អូននៅជាមួយនឹងធាតុឈើអាចប្រើប្រាស់ទិសខាងកើតគឺជាទិសធាតុឈើ originalហើយខែម្សាញ់នៅក្នុងឆ្នាំមីនេះផ្កាយលេខ8ជួបផ្កាយលេខ3ហាក់គ្នាប្រែទៅជាធាតុឈើបន្ថែមទៀតគឺធាតុឈើកាន់តែខ្លាំងក្លាគឺល្អមែនតើទីតាំងនេះបងប្អូនចូលមកដល់ទីតាំងទិសត្បូងឈៀងកើតផ្កាយលេខ4សតិបញ្ញាការសិក្សាជាផ្កាយចោះចោលប្រចាំខែម្សាញ់ខែឧសភាជួបជាមួយនឹងផ្កាយលេខ9ជាផ្កាយនៃសុភមង្គលសក្តីរីករាយភាពថ្លៃថ្នូរគឺចោះចោលជួបគ្នាផ្កាយលេខ4ប្រចាំខែជំរុញផ្កាយលេខ9អត្តពលល្អខ្លាំងណាស់បងប្អូនបានទាំងស្នេហ៍ផ្កាយលេខ9ក៏ស្នេហ៍ផ្កាយលេខ4ក៏ស្នេហ៍ដែរស្នេហ៍នឹងស្នេហ៍សតិបញ្ញាភាពរីករាយកើតមានឡើងជាពិសេសបងប្អូនដែលត្រូវការស្នេហ៍គឺអាចប្រើប្រាស់ទីតាំងទិសខាងត្បូងឈៀងទិសខាងកើតនៅក្នុងខែឧសភាបងប្អូនផ្កាយលេខ4ជួបផ្កាយលេខ9ហាក់គ្នាតាមក្បួនហឺធូប្រែទៅជាធាតុមាសចឹងបងប្អូនត្រូវការធាតុមាសប្រើប្រាស់នៅទីតាំងនេះបានដែរទោះបីជាធាតុមាសនៅទីតាំង original នៃផ្កាយធាតុឈើប៉ុន្តែអត់មានបញ្ហាទេព្រោះតែសុទ្ធតែជាឥទ្ធិពលនៃផ្កាយល្អបងប្អូនអាចប្រើប្រាស់
ទិសខាងត្បូងឈៀងទិសខាងកើតនៅក្នុងខែឧសភានេះបានចូលមកដល់ទិសខាងត្បូងផ្កាយលេខ9ជាផ្កាយល្អប្រចាំខែតែផ្កាយលេខ5គឺជាផ្កាយវិជ្ជមានផ្កាយគ្រោះមហន្តរាយប្រចាំឆ្នាំផ្កាយលេខ9ធាតុភ្លើងជំរុញឲ្យផ្កាយលេខ5មានឥទ្ធិពលប្រចាំឆ្នាំកាន់តែក្រក់ជាងនៅក្នុងខែនេះណាខែម្សិលខែឧសភាបងប្អូនកុំប្រើប្រាស់ទីតាំងទិសខាងត្បូងញឹកញយពេកហើយកុំដំស្វានៅគងកើប្រទេសផ្ដាស់បើចង់ធ្វើអីត្រូវរើសវេលាត្រូវមើលឲ្យបានម៉ត់ចត់ចំដល់ទៅខាងត្បូងជាទិសខាងលិចផ្កាយលេខ2គឺជាផ្កាយជំងឺប្រចាំខែជួបជាមួយផ្កាយលេខ7គឺជាផ្កាយនៃការបាត់បង់ផ្កាយចោលប្រចាំឆ្នាំប៉ុន្តែដោយសារយោងទៅលើក្បួនហៅធូការសិក្សាហ្វុងស៊ុយបងប្អូនផ្កាយលេខ2ហាក់ជាមួយនឹងផ្កាយលេខ7ប្រែជាធាតុភ្លើងនៅទិសខាងត្បូងជាទិសខាងលិចឥទ្ធិពលនៃធាតុភ្លើងគឺចូលបងប្អូនត្រូវការឥទ្ធិពលធាតុភ្លើងអាចប្រើប្រាស់ទិសនេះបានយ៉ាងល្អប្រសើរតែយើងក៏ត្រូវប្រយ័ត្នប្រយែងជាមួយនឹងជំងឺសុខភាពគឺយើងត្រូវតែថែទាំមិនបាច់ចាំថាផ្កាយលេខប្រហែលចោះឯងអញ្ចឹងយើងថែទាំសុខភាពបានល្អទៅហើយប្រយ័ត្នប្រយែងចាក់សោទ្វារបិទបង្អួចមើលទ្រព្យរបស់បានមកចាស់តើមានបញ្ហាអីទេទីតាំងទិសខាងត្បូងឈៀងទិសខាងលិចគឺជាទីតាំងកាយហៈគឺល្អហាក់ចូលគ្នាប្រែទៅជាធាតុភ្លើងចូលមកដល់ទិសខាងលិចគឺផ្កាយលេខ7ផ្កាយចោលផ្កាយការបាត់បង់ប្រចាំខែបូកជាមួយនឹងផ្កាយលេខ3ផ្កាយវិជ្ជមានផ្កាយចំនួនប្រចាំឆ្នាំប៉ុន្តែដោយសារក្បួនហៈផ្កាយ7បូក3ស្មើនឹង10ទីតាំងទិសខាងលិចនេះអត់មានបញ្ហាអីទេតែយើងក៏ត្រូវប្រយ័ត្នប្រយែងមាត់កកុំឲ្យមានចំនួនប្រយ័ត្នប្រយែងទ្រព្យរបស់បិទទ្វារបិទបង្អួចឲ្យបានមកចាត់ទៅគឺយើងអត់មានបញ្ហាអីទេហើយថែរក្សាទីតាំងគ្រប់កន្លែងនៃផ្ទះឲ្យយើងឲ្យបានស្អាតស្អាតដំស្វានឲ្យរើសពេលវេលាបានមកចាត់ក៏អត់មានបញ្ហាអីកើតឡើងដែរចូលមកដល់ទិសជើងឈៀងទិសខាងលិចផ្កាយលេខ6ផ្កាយឋានៈយុស័កប្រចាំខែជួបជាមួយនឹងផ្កាយលេខ2ផ្កាយជំងឺប្រចាំឆ្នាំអញ្ចឹងទីតាំងផ្កាយលេខ6ប្រចាំខែជួបផ្កាយលេខ2ប្រចាំឆ្នាំនេះបងប្អូនប្រយ័ត្នប្រយែងមានជំងឺសង្កាត់នានាអញ្ចឹងបងប្អូនប្រយ័ត្នប្រយែងសុខភាពនៅទិសខាងជើងឈៀងទិសខាងលិចបងប្អូនមានការជួសជុលដំស្វានទៅពេលវេលាបានមកចាត់ឲ្យថែរក្សាទីតាំងនេះបានស្អាតឥឡូវខ្ញុំនិយាយចំពោះទីតាំងទិសមុខផ្ទះបើយើងធៀបផ្កាយប្រចាំខែម្សិលខែឧសភាជាមួយនឹងឆ្នាំ2026ឃើញថាទិសផ្ទះដែលល្អគឺទិសមុខផ្ទះបើមុខទិសខាងជើងតែក៏ទិសផ្ទះអត់ល្អក៏យើងត្រូវតែប្រយ័ត្នប្រយែងក្នុងការជួសជុលដំស្វានដែរហើយថែរក្សាទីតាំងមុខផ្ទះឲ្យបានល្អមានខ្យល់អាកាសចេញចូលគ្រប់គ្រាន់ចំពោះផ្ទះបែរមុខទៅទិសខាងជើងឈៀងទិសខាងកើតឬមួយក៏ទិសខាងត្បូងឈៀងទិសខាងលិចដោយសារវាមានកតុយផ្ទះហើយនឹងមុខផ្ទះឆោមគ្នាជាផ្កាយល្អអញ្ចឹងទីតាំងមុខផ្ទះបែរមុខទិសជើងឈៀងកើតនិងត្បូងឈៀងលិចគឺល្អដូចគ្នាបងប្អូនថែរក្សាមុខផ្ទះបានស្អាតស្អាតឲ្យមានអនាម័យខ្យល់អាកាសចេញចូលគ្រប់គ្រាន់កុំឲ្យស្លាក់ខ្យល់ណាកុំឲ្យមានអ្វីបាំងទ្វារផ្ទះទៅហើយកុំឲ្យមានអ្វីពិឃាតនៅមុខផ្ទះនោះផ្ទះរបស់បងប្អូននឹងទទួលបានឥទ្ធិពលល្អចូលមកដល់ផ្ទះបែរមុខទៅទិសខាងកើតឬមួយក៏ផ្ទះបែរមុខទៅទិសខាងលិចដោយសារវាប្រឈមគ្នាផ្ទះបែរមុខទៅកើតឬបែរមុខទៅលិចកតុយផ្ទះមុខផ្ទះល្អដូចគ្នាបងប្អូនដែលមានផ្ទះបែរមុខទៅកើតឬបែរមុខទៅលិចបងប្អូនថែរក្សាទិសមុខផ្ទះរបស់បងប្អូនឲ្យបានស្អាតស្អាតឲ្យមានខ្យល់អាកាសចេញចូលគ្រប់គ្រាន់កុំឲ្យមានដាក់កំណត់សម្រាប់កុំឲ្យមានអ្វីពិឃាតមុខផ្ទះនោះទីតាំងមុខផ្ទះបងប្អូនទិសខាងកើតនិងទិសខាងលិចគឺទទួលឥទ្ធិពលល្អអំពីផ្កាយល្អចូលមកដល់ផ្ទះបែរមុខទៅទិសខាងត្បូងឈៀងទិសខាងកើតនៅមុខផ្ទះគឺទីតាំងផ្កាយល្អផ្កាយស្នេហ៍ចូលមកប៉ុន្តែក៏ទុយផ្ទះអាចមានបញ្ហាជាមួយនឹងផ្កាយជំងឺប្រចាំឆ្នាំអញ្ចឹងបងប្អូនត្រូវប្រយ័ត្នប្រយែងថែរក្សាទីតាំងទិសមុខផ្ទះយើងឲ្យស្អាតស្អាតកុំឲ្យមានអ្វីពិឃាតហើយបងប្អូនទោះបីជាទិសមុខផ្ទះត្បូងឈៀងកើតល្អតែបងប្អូនត្រូវការជួសជុលដំស្វានអីបងប្អូនប្រយ័ត្នប្រយែងដែរព្រោះយើងជាប់កតុយផ្ទះដែលមានផ្កាយមិនល្អហើយនៅកណ្ដាលផ្ទះក៏មានផ្កាយលេខ5អញ្ចឹងយើងប្រយ័ត្នប្រយែងទៅមកទៅចានត្បូងចំដល់បងប្អូនដែលមានគឺមានផ្កាយលេខ9ជាផ្កាយល្អប្រចាំខែតែផ្កាយលេខ5ជាផ្កាយវិជ្ជមាន9ធាតុភ្លើងទៅជំរុញផ្កាយលេខ5ទីតាំងទិសខាងត្បូងកាន់តែអាក្រក់នៅក្នុងខែនេះអញ្ចឹងបងប្អូនដែលមានផ្ទះបែរមុខទៅទិសខាងត្បូងប្រយ័ត្នប្រយែងបងប្អូនប្រយ័ត្នប្រយែងភ្លើងផ្សែងប្រយ័ត្នប្រយែងបញ្ហាផ្សេងបើចង់ជួសជុលដំស្វានអាចជៀសឲ្យផុតអំពីខែម្សាញ់នេះឬមួយក៏ជះផុតអំពីឆ្នាំម្សាញ់ទាំងមូលប៉ុន្តែបើបងប្អូនត្រូវការក្នុងការជួសជុលដំស្វានក៏បងប្អូនរើសពេលវេលាឲ្យបានមកចាត់ដែរចូលមកដល់ផ្ទះបែរមុខទៅទិសត្បូងឈៀងលិចគឺយើងនិយាយរួចហើយណាអត្ថន័យគឺជាកតុយផ្ទះរបស់ផ្ទះបែរមុខជើងឈៀងកើតកតុយផ្ទះនិងមុខផ្ទះល្អអត្ថន័យបងប្អូនថែរក្សាតែទីតាំងទិសមុខផ្ទះបានល្អទៅបានហើយទិសខាងលិចក៏ជាទីតាំងល្អដែរតែបងប្អូនប្រយ័ត្នប្រយែងចំនួនមាត់កឬមួយក៏យើងចាក់សោទ្វាររក្សាទ្រព្យរបស់ឲ្យបានល្អប្រសើរគឺអត់មានបញ្ហាអីទេហ
ហើយផ្កាយលេខ7ក៏ជាផ្កាយស្នេហ៍ផ្កាយលេខ3ក៏ជាផ្កាយនៃភាពក្លាហានបងប្អូនដែលចង់រៀនឡាយនឹងចេញនៅក្នុងសង្គម social media ដំបូងបងប្អូនអត់មានភាពក្លាហានបងប្អូនអាចប្រើប្រាស់ទីតាំងទិសខាងលិចនេះបានផ្កាយស្នេហ៍លេខ7បូកផ្កាយនៃភាពក្លាហានលេខ3គឺល្អខ្លាំងហើយផ្កាយ7បូក3ស្មើនឹង10ឥទ្ធិពលធ្វើអ្វីគឺនឹងទទួលបានផលសម្រាប់នៅក្នុងខែនេះផ្ទះបាយមុខទៅជើងឈៀងលិចអាចប៉ះពាល់ជាមួយនឹងរោគភាពជាធិអញ្ចឹងបងប្អូនប្រយ័ត្នប្រយែងថែរក្សាសុខភាពញ៉ាំអីអត់ប្រយ័ត្នបន្តិចទៅហើយយើងថែរក្សាទីតាំងទិសមុខផ្ទះឲ្យបានល្អលោកបងប្អូនមានផ្ទះបាយមុខទៅគ្រប់ទិសទាំង8គឺល្អទាំងអស់ឲ្យតែបងប្អូនចេះថែរក្សានិងចេះរៀបចំផ្ទះយើងឲ្យបានស្អាតស្អាតហើយការជួសជុលដំស្វានគឺបងប្អូនចេះប្រយ័ត្នប្រយែងនិងចេះរើសវេលាជាពិសេសការប្រសាទដោយប្រើធុងទឹកអំបិលបងប្អូនកុំភ្លេចណាជួសជុលកន្លែងណាធុងទឹកអំបិលដាក់អំបិល7គីឡូទឹកប្រហែលជាមួយឆ្អាមកហើយយើងអូសធុងនេះទៅតាមការដំស្វាននៅទីណាដែលបង្កសម្លេងនោះវាអត់អាចធ្វើឲ្យបងប្អូនមានបញ្ហាអីទេហើយក្រោយពីការជួសជុលដំស្វានហើយបងប្អូនអាចលាងសោយផ្ទះឬលាងសោយមនុស្សចេញទៅបងប្អូននឹងទទួលបានក្តីសុខដូចផ្ទះបាយគ្រប់ទិសទាំងអស់គឺអត់មានបញ្ហាទេ